ជាអ្នកនៅក្នុងភូមិកោះខ្យងជាច្រើនអ្នកកំពុងតែសម្ដែងនៅការបារម្ភនិងភ័យព្រួយបាត់ខ្លាចតុលាការចោទប្រកាន់ដាក់ពន្ធនាគារព្រួយខ្លាចគឺបាត់កន្លែងប្រកបរបរចិញ្ចឹមគ្រួសារបាទនៅឯកោះខ្យងឯនោះខេត្តព្រះសីហនុបាទប្រជានេសាទបាទសន្ទុះគឺប្រជានេសាទមានចំនួនជាប់តែបាទប្រជានេសាទចំណោក្នុងចំណោ រស់នៅក្នុងភូមិកោះខ្យងបាទឃុំអូជ្រឹសស្រុកព្រៃនំខេត្តព្រះសីហនុកំពុងតែសម្ដែងនឹងការបាត់បារម្ភបាត់ភ័យខ្លាចតុលាការចោទប្រកាន់ចាប់ដាក់គុកនិងខ្លាចបាត់បង់ទីកន្លែងប្រកបមុខរបរនេសាទលក្ខណៈគ្រួសារដើម្បីចិញ្ចឹមជីវិតបាទពួកគាត់ថ្លែងបែបនេះខណៈដែលពួកគាត់ត្រូវបានលោកគៀងបាទសុនលោកគៀងសុនរោលោកគៀងសុនរោ ព្រះរាជអាជ្ញារងអមសាលាដំបងខេត្តព្រះសីហនុបានចេញនៅដីកាកោះប្រជានេសាទចំនួន8នាក់ឲ្យចូលខ្លួនឆ្លើយបំភ្លឺអំពីករណីដកបង្គោលបាទដកបង្គោលស៊ុមសម្រាប់ចិញ្ចឹមកូនក្រែងឈាមនៅក្នុងតំបន់សមុទ្របាទកោះខ្យងរបស់ម្ចាស់ស៊ុមក្រែងគឺគាត់នឹងឈ្មោះស៊ុមក្រែងគឺថាម្ចាស់ស៊ុមក្រែងនឹងគឺឈ្មោះថាលាវលឹមកាលពីពេលថ្មីៗកន្លងទៅ จังโสมสดับสำเร็จยาบอปจีปจีนิซาตาตากวนใจทำไมเปียปอนนั้งกาเบียนในกากรหลังมันนี่บ่าเนียงยำมอปดอกเนียต่างอ้อเนียมาอันนี้ตามไปมามาหม่อมเพลือครัวหาอันเตรียอย่างยาหาเนียยำแตงผมใบเนี่ยนั่งมาคือมาตลาดการนั่งเมียนกาไว้เมียนเรื่องอะไว้ตาอันยาทอต่างอ้อนั่งเคยรอดำนักใจไอ้พวกยำบ้านได้หรืออ้อน เนี่ยแตงใบเนี่ยนั่งหัวพวกยำเตยดอกสมแกรนั่งเมียนเนียต่างอ้อเนี่ยนั่งต่างอ้อเมียนทำแต่เนี่ยใบเนี่ยนั่งไงเมียนแตงอันยาทอมูลค่าน้องคมเมียนเทียนพุ่มเมฆคมนั่งลิจอลพ่อหลับตาหลับตาตรงไอ้มังเมาต่างอ้อเนี่ยนั่งเอาไอ้มาไอ้มาพวกยำนั่งต่อบานยำต่อแล้วตลาดการนั่งหาเนี่ยยำแตงใบเนี่ยนั่ง มาเมียนกาไว้ปีมูลหัดเอาไว้ส้มเจียช่วยสายเปลือกตอบพวกยังยังต่างอ่ะในนังพ่อบ่นี่คือเจียสมเลงระบอบประชีพรัฐในโลกบันเลือกล้างท้ากาได้ดอกมังกรนี่มันเป็นแต่เนี่ยผมใบเนี่ยน้องเต้คือเครียดกอดมาวงนั่งอ่ะเจอประมาณมาร้อยเนี่ยเนี่ยดอกทอกนี่ในจุดหาเหมือนหาแต่ผมใบเนี่ยก่อนเยอะจังอ่ะนะในสมเด็จระบอบประชีพรัฐ ลูกเกียงสุนทรเดาได้เชียบริญญาโรคออมสลาดบงแขกแบบประเสริฐนุบาเมจิอาท่าบรรทอนสำหรับอย่างนานุเตปีนี้ประสันบาเมกาเจ้าประการนามุยนึ่งบัญเชียนึ่งบัญเชียบาจูนไปจีกรอยบาปีนี้กรอนแต่หาบุกวัดแต่ผมใบเนี่ยมาสะสู่สันแต่ปนอโดยไล่ลูกคางลิวลิมนุแต่จีมันจะซุ่มจึงจำโกดไกรเชียมในคางเลือมันไอซ่งการบัญเชียบานอะไรเต แต่ยังน่ากระในลูกซกสุขมได้เชียบประเทียนองค์การมาสราวจิวองค์การสราวจิวจีดการบุชีได้ให้กาธาซีอันโรในคางสักฆ่าใครประเสริฐนุบานเมียนประสาทดุชเน่มาสมสนับลูกสมเลยระบาดลูกซกสุขมมาการเตรียมการสมทบยาบาลลอยจำไอกระบิลังก็เจตันจำต่อประตูเชื่อ ยังคงแต่งเลยวันเมื่อไรเชื่อมเลยกับจองนี่คือเรามาเป็นการงานเขาเป็นการจองงานมาต่อไปให้เราเมื่อเป็นการในบ้านในการนั้นเป็นคำถามเป็นราคาแล้วเราตามจองไปคือมูลค่าเป็นยาประเสริฐ บ้านเพื่อการตาทางนาจะเป็นผลิตภัณฑ์เพื่อเช่นนั้นมาทำไมเรียนวิทยาการตามเลยก็มาทำไงมาแต่ตัวจียังนากระดอยบัตรการใดนี่กรมประชีนิสัตบานอาทานเจ้าปุกวรุณทีลีคืออดเมียนใดสายสำหรับจิ้มจีวัดไอเต้ก่อนจะยังไงนะก่อนเมียนใดสายจิ้มจีวัดเต้รอทั้งไงนั่นคือรุมเพิ่งแต่การในซาแต่หมอกกด บ่าบ่าซึ่งจีตระบาลกี่ห้ามควาดให้บ่าปกูจิ้มไกรเชียบเอาให้ก่อนมีกระไรทุนในซาตากวนจิ้มชีวิตหนึ่งไอ้มาก่อนเลือกลางยังไงนะจังสมบัติบ่าเออจีกรรมสักบ่หน่อยเกได้บ่บ่าตอนนั้นจำมือตีสันเต้บ่า
បើពេលនេះប្រសិនបើមន្ត្រីជំនាញបើចេះតែអនុញ្ញាតឲ្យមានឲ្យអ្នកមានមានលទ្ធភាពវាទីយកសមុទ្រទៅចិញ្ចឹមកូនក្រែងតែពួកគាត់3 4នាក់តែដូច្នោះប្រជានេសាទក្រីក្រទាំងអស់ពិតជាស្លាប់ដាច់បាយជាមិនខានទេបាទជាប្រវត្តិលើកឡើងអញ្ចឹងណាបាទពាក់ព័ន្ធករណីនេះដែរបាទទាំងលោកបាទនេនចម្រើនដែលជានាយខណ្ឌរដ្ឋបាលជលផលខេត្តនិងលោកបាទសមុទ្របាទសុចរិតសុចរិតបាទលោកសមុទ្របាទសុចរិតដែលជាប្រធានមន្ទីរបរិស្ថានខេត្តប្រសេអនុមិនទាន់អាចតកតសុំការបញ្ជាក់បាននៅឡើយទេបាទអរគុណបងប្អូនទស្សនិកជនធម្មតាទេបើនិយាយអំពីការកោះហៅរបស់លោករាជអាជ្ញារងអមសាលាដំបូងខេត្តព្រះសីហនុគឺលោកបានកោះហៅទៅតាមម្ដងរបស់ឈ្មោះបាទលាវលឹមបាទឈ្មោះលាវលឹមទេដែលជាម្ចាស់ចិញ្ចឹមក្រែងឈាមបាទបោះបង្គោលលើសមុទ្រហ្នឹងចិញ្ចឹមកូនក្រែងឈាមណាអញ្ចឹងគឺខាងម្ចាស់ហ្នឹងគឺប្រដឹងធម្មតាទូនីតិរបស់ព្រះរាជអាជ្ញាឬក៏ទូនីតិរបស់បាទអ្នកដែលគាត់អនុវត្តច្បាប់គឺគាត់ត្រូវធ្វើទៅតាមការបណ្ដឹងសិនចា៎បាទអញ្ចឹងការកោះហៅបងប្អូនប្រជាពលរដ្ឋនោះមានតាន់មានអីណាការកោះហៅនេះគ្រាន់តែជាទីការមួយហោះកោះហៅបងប្អូនប្រជាពលរដ្ឋទៅស៊ូធម្មតាបើមានពាក់ព័ន្ធនឹង100នាក់លោករាជអាជ្ញាកោះហៅតែ100នាក់មានកន្លែងណាអង្គុយចា៎អញ្ចឹងនិយាយសិនណាបាទមានកន្លែងណាអង្គុយលោកត្រូវការហៅ8នាក់ឬហៅ10នាក់សិនហើយអត់មានរឿងអីទេគឺគ្រាន់តែលោកបាទព្រះអញ្ញាមិនមែននៅក្នុងស្ថានភាពនឹងអស់ទេលោកអត់ដឹងទេថាតើរឿងកាលពីមុននឹងមកវាមិនខ្មិចសមុទ្រនឹងបោះយ៉ាងម៉េចបកគោយ៉ាងម៉េចហើយប្រជាពលរដ្ឋណាខ្លះពាក់ព័ន្ធទៅដកបកគោគេចា៎បាទធម្មតាក្នុងនាមជាប្រជាពលរដ្ឋត្រូវប្តឹងអញ្ញាធិឲ្យអន្តរាគមន៍ឲ្យបើគេប៉និតឃើញថាវាខុសត្រូវទៅដកមិនមែនប្រជាពលរដ្ឋអ្នកទៅដករបស់គេផ្ទាល់ទៅទេអញ្ចឹងណាដល់អញ្ចឹងលោកព្រះអញ្ញាលោកថាមិនទាន់ដឹងអីណាគ្រាន់តែហៅគាត់ទៅស៊ូតើព្រោះលោករាជញ្ញាក៏គាត់អត់បានដឹងស្ថានភាពអស់ដែរដូចដាលីអញ្ចឹងនៅផ្ទះហ្នឹងដល់ពេលមានរឿងមកប្រាប់ខ្ញុំមកប្រាប់ខ្ញុំបើខ្ញុំអត់ហៅដាលីអីមកស៊ូធ្វើម៉េចដឹងរឿងអញ្ចឹងបាទប្រជាពលរដ្ឋទាំង8នាក់ពេលលោករាជញ្ញាលោកក៏ហៅលោកជួយទៅហើយនិយាយការពិតទាំងអស់និយាយការពិតប្រាប់ទៅខាងលោករាជញ្ញាចេះក្នុងតំបន់នេះខ្ញុំរស់ស៊ីមកចេះកន្លងមកមានអ្នកឈ្មោះចេះមកបាទបោះបកគោលឹងក្របទីតាំងកន្លែងខ្ញុំអស់ហើយអញ្ចឹងទៅខ្ញុំអត់មានអីរស់ស៊ីទៅបានទីទេព្រោះថានៅនឹងអត់មានដីស្រែធ្វើស្រែធ្វើចម្ការអីទេអញ្ចឹងលោកព្រះញ្ញាលោកពិនិត្យមើលក្នុងរឿងហ្នឹងទៅលោកពិនិត្យមើលក្នុងឃើញនៅក្នុងរឿងថាអញ្ចឹងមែនអ្នកដែលគាត់បោះបកគោលឹងហាក់ដូចជាបិណ្ឌប្រកដីបាទរំលោភបំពានទៅលើដែនសមុទ្រព្រោះដែនសមុទ្រមានត្រូវបានជាកម្មសិទ្ធិរបស់អ្នកណាមួយឯណាអញ្ចឹងទៅណាបាទនេះជារឿងមួយដែលយើងឧទាហរណ៍បាទជូនបងប្អូនប្រជាពលរដ្ឋសូមកុំអាលឆោឡោអីយើងនឹងតាមមើលបន្តទៀតថាតើចំណាត់ការរបស់មន្ត្រីមានសមត្ថកិច្ចពាក់ព័ន្ធតាំងពីភូមិតាំងពីឃុំរហូតដល់អាជ្ញាធរស្រុកខេត្តឬជាមន្ត្រីអាជ្ញាធរជំនាញលោកដោះស្រាយយ៉ាងម៉េចជូនប្រជាពលរដ្ឋតែយ៉ាងណាក៏ដោយប្រជាពលរដ្ឋជាង100គ្រួសារដែលគាត់លើកឡើងនេះគាត់ថាគាត់អត់មានផ្ទះគាត់អត់មានដីធ្វើស្រែធ្វើចម្ការអីទេគាត់ពឹងតែមកប្លុកនឹងតំបន់ជិតសមុទ្រហ្នឹងណាបាទដើម្បីធ្វើស្រែនេសាទរបស់គាត់ស្រែនេសាទហ្នឹងគឺគាត់ចាប់ត្រីបាទចាប់មឹកចាប់ពកាចាប់អីយកទៅលក់ទៅផ្សារបានលុយបានកាក់មកចិញ្ចឹមកូនទៅរៀនចុះបើសិនជាកន្លែងហ្នឹងត្រូវបានអ្នកមានមួយចំនួនតា3 4នាក់ភូមិពាត់បោះបកគោធ្វើជាកម្មសិទ្ធិអស់ហើយតើមានកន្លែងណាគាត់រស់ស៊ីទៀតចា៎បាទនេះជារឿងមួយដែលអាណិតពួកគាត់ក្រុមនេះយើងខ្ញុំជាអ្នកសារព័ត៌មានក៏សូមឲ្យអាជ្ញាធរជំនាញលោកមេតាពិនិត្យមើលនិងដោះស្រាយរឿងនេះជូនដល់ប្រជាពលរដ្ឋផងព្រោះបងប្អូនខ្លះឬក៏អ្នកដែលគាត់មានលុយមានកាក់មួយចំនួនមានលទ្ធភាពមានទាំងលទ្ធភាពបាទគ្រប់គ្រងលើតំបន់សមុទ្រហើយមានលទ្ធភាពគ្រប់គ្រងលើប្រជាពលរដ្ឋហើយមានលទ្ធភាពធ្វើឲ្យប្រជាពលរដ្ឋដាច់បាយទៀតគាត់មានលទ្ធភាពច្រើនណាស់ចា៎បាទដាច់បាយមិនខ្មិចព្រោះគាត់អ្នកក្រីក្រគាត់មានអីអាងតែឧបករណ៍នេសាទគាត់មានទូកមានសម្ភារៈចាប់សត្វទៅក្នុងសមុទ្រហ្នឹងត្រីបឹកបកាក្តាមអីហ្នឹងដល់ពេលគាត់បិទអស់ហើយគេវាទីចិញ្ចឹមកូនក្រែងឈាមអីជាលក្ខណៈត្រង់ទីធំអស់ហើយគាត់មានអីទៀតអស់លែងបាទនេះជាបញ្ហាមួយសង្ឃឹមថាអាជ្ញាធរជំនាញលោកដោះស្រាយជូនប្រជាពលរដ្ឋផងកុំឲ្យតែប្រជាពលរដ្ឋយើងដល់ប្រជាជនបាទយើងគាត់ចេះតែរករឿងចេះតែបង្កបញ្ហាអត់ចេះឈប់តែដល់ពេលជនបរទេសមួយចំនួនមកបាទបោះទីតាំងដាក់ទាំងទូកដាក់ទាំងកាណូតដាក់ទាំងអូបមកប្រជានេះមកនេសាទលើពេញសមុទ្រនោះអត់មានឃើញអើពើអានោះជារឿងផ្សេងបាទសូមពិនិត្យមើលឲ្យយុត្តិធម៌ដល់អ្នកគ្នាបាទអានោះរឿងផ្សេងឬបោះគេបាទយើងធ្វើម៉េច
bởi còn ọt chặt chà chẳng những thường mình lâu rung trăm và to tiết số nhà nghe bao nhiêu được hàng khai và xây lúc tam nam mình to thật tá rừng đi nâng miên chùm đặt cá vì nhà thôi đàn đây chun đọc chìa phụ rư có chun tại đó bạn mà chắc đây chỉ nẹ bằng đằng đại từ dạng này bà ạ.